បាត់ឲ្យចិត្តនៅការសំណាត់ទាំង4នេះអ្នកប្រកាសជាអាចរួចផុតពីគ្រោះភ័យនៅឆ្ងាយពីត្រូវនឹងខុសគ្មានការកុំនិយាយស្ដីគោលបំណងសំខាន់នៃការនិយាយស្ដីមានតែ3នេះគត់គោលបំណងទី1និយាយឲ្យគេសប្បាយរីករាយធ្វើឲ្យគេចូលចិត្តអ្នកគោលបំណងទី2និយាយសម្ដីលើកទឹកចិត្តគេធ្វើឲ្យគេរត់តែស្វាហាប់គោលបំណងទី3និយាយពាក្យសម្ដីដែលធ្វើឲ្យខ្លួនឯងរកលុយបានត្រូវចេះគ្រប់គ្រងមាត់ខ្លួនឯងឲ្យបានល្អមិនត្រូវនិយាយនៅការសំណាក់ទាំង4នេះទេ1មិនត្រូវនិយាយពីគោលបំណងរបស់ខ្លួន2មិនត្រូវនិយាយពីទ្រព្យធនលុយកាក់របស់ខ្លួន3មិនត្រូវនិយាយពីរឿងគ្រួសាររបស់ខ្លួន4មិនត្រូវនិយាយពីកំហុសរបស់ខ្លួនកុំដោយសារតែភាពស្និទ្ធស្នាលមួយផ្លែបញ្ចេញនៅចំណុចខ្សោយរបស់ខ្លួន